ក្រុងព្រះសីហនុសម្បូរទៅដោយអគារខ្ពស់វាបានផ្លាស់ប្ដូរមុខមាត់ក្រុងមួយនេះដែលពីមុនភ្ញៀវទេសចរជាពិសេសភ្ញៀវក្នុងស្រុកគឺចង់មកលេងនៅទឹកសមុទ្រនេះតែពេលនេះគឺមកសប្បាយរីករាយជាមួយនឹងការទស្សនានៅអគារខ្ពស់ចង់ជម្រាបជូនទៅដល់ទស្សនិកជនថាក្រុងព្រះសីហនុគឺជាតំបន់ពលសេដ្ឋកិច្ចសំខាន់មួយនៅក្នុងចំណោមតំបន់ពលសេដ្ឋកិច្ចសំខាន់ចំនួន4នៅក្នុងប្រជាណាចក្រកម្ពុជារបស់យើងក្នុងនោះផងដែរកម្មវិធីភូមិសង្កាត់មានសុវត្ថិភាពក៏បានធ្វើដំណើរទៅកាន់កន្លែងនានាហើយកន្លែងពិសេសក្នុងការជួយទ្រទ្រង់ទៅដល់សេដ្ឋកិច្ចក្នុងប្រទេសកម្ពុជាតោះទៅទស្សនាកម្មវិធីរបស់យើងជាបន្តទៀតអ្នកឆ្លាតថាអ្វីទៅជាតំបន់សេដ្ឋកិច្ចពិសេសនិយាយឲ្យស្រួលស្ដាប់តំបន់សេដ្ឋកិច្ចពិសេសត្រូវបានបង្កើតឡើងដើម្បីតាក់ទាញវិនិយោគទុនបរទេសពង្រីកការប្រកួតប្រជែងជាសកលនិងជំរុញការអភិវឌ្ឍសេដ្ឋកិច្ចជាតិដូច្នេះនៅពេលដែលមានតំបន់សេដ្ឋកិច្ចពិសេសមានន័យថាកន្លែងនោះគឺបានផ្ដល់ឱកាសការងារជាច្រើនដល់ប្រជាពលរដ្ឋកន្លងមកខ្ញុំក៏ធ្លាប់បានទៅកាន់តំបន់សេដ្ឋកិច្ចពិសេសជាជាងហើយក៏បានទៅមើលនៅរោងចក្រមួយចំនួនផងដែរអញ្ចឹងរោងចក្រនេះគឺផលិតសឡុងដូចជាផលិតសឡុងដូចជាស្បែកពាក់ព័ន្ធជាមួយសឡុងស្បែកសឡុងក្រណាត់អីចឹងណាបងផលិតផ្នែកជាប្រព័ន្ធភ្លើងហើយផ្នែកជាលក្ខណៈសឡុងបែបម៉ាសាយបងអូតែម៉ាសាយហើយតើទៅជាមួយនឹងផលិតផលទាំងអស់ហ្នឹងតែពេលយើងឃើញហើយតែយើងនឹងយកទៅខាងណាទៅនេះព្រោះតែនេះនាំទៅសហរដ្ឋអាមេរិកអូទៅសហរដ្ឋអាមេរិកចុះតើតងជាមួយនឹងការរៀបចំនេះរោងចក្រនេះណាហើយតែមិនជាតិយកកម្ពុជាហើយជឿយកប្រជាជនកម្ពុជាដើម្បីធ្វើការតាក់ទងមួយនឹងរោងចក្ររបស់គាត់អញ្ចឹងអូនេះតែជាកិច្ចការជាងគេគឺជា在中国我们中国和柬埔寨这两个国家非常友好嘛中国呢现在就是说有这个什么我们那个国家领导人呢就是说实施这种一带一路政策啊中国它的在កម្ពុជាយើងហ្នឹងចឹងហ្នឹងគឺជាចំណងមានចំណងល្អចំណងមិត្តភាពល្អនឹងគ្នាបាទអញ្ចឹងហើយបងគាត់សម្រាប់ថាបើយើងចាក់មកបកានរបស់ខ្មែរយើងអញ្ចឹងណាបងដើម្បីឲ្យប្រជាជនកម្ពុជារបស់យើងមានការងារធ្វើទាំងអស់គ្នាមានប្រាក់ចំណូលខ្ពស់也就是说在这边办那个我们老板在这边投资建厂也就是说带动你们当地的这种经济带动这边的发展也就是说解决就是帮助一大部分人就业比如说上班知道吧啊就都能为他们安排工作让他们有这个机会来工作啊能摆家庭活动啊那么摆个就快一点干一些活动啊那么把两个人他就用什么阿庭活动这些人啊吧ចំពោះកម្មករដែលយើងចូលធ្វើការខែដំបូងគឺបានប្រាក់ខែគោលជាប្រចាំខែគឺបាន200ដុល្លារក្នុងប្រចាំខែក្នុងប្រាក់ខែគោលហើយនឹងរយលុយឧបត្ថម្ភផ្សេងៗលុយការស្នាក់នៅលុយធ្វើដំណើរផ្សេងៗគឺក្នុងសរុបទាំងអស់នៅក្នុងប្រាក់ខែរបស់យើងគឺបាន410ឬក៏420នៅចំពោះកម្មករខ្ញុំគិតថាមានអារម្មណ៍រំភើបសប្បាយរីករាយដែលមានសហគ្រាសឬក៏នយោទុនទាំងអស់ដែលគាត់មកដាក់ទុននៅក្នុងរោងចក្រនេះគឺធ្វើឲ្យប្រជាពលរដ្ឋមានជីវភាពនឹងធូរស្បើយជាងមុនហើយនឹងធ្វើឲ្យប្រជាពលរដ្ឋរបស់យើងមានការស្រួលជាងមុនក្រៅពីនេះខ្ញុំក៏បានទៅកាន់កំពង់ផែស្វយ័តក្រុងព្រះសីហនុនិងបានយល់ដឹងអំពីដំណើរការមួយចំនួននៃការដឹកទំនិញចេញចូលនៅក្នុងប្រទេសកម្ពុជាកំពង់ផែស្វយ័តក្រុងព្រះសីហនុគឺជាកំពង់ផែសមុទ្រទឹកជ្រៅដ៏សំខាន់នៃប្រទេសជាណាចក្រកម្ពុជាដែលមានផ្ទៃដីប្រតិបត្តិការប្រមាណជា125ហិកតាកំពង់ផែនេះត្រូវបានសាងសង់ឡើងនៅដើមឆ្នាំ1956និងបានពង្រីកជាលំដាប់ហើយឥឡូវនេះកំពង់ផែមានចំណោតចំនួន8ចំណោតដោយបំពាក់ទៅដាក់ឧបករណ៍លើកដាក់ទំនើបទាន់សម័យឃើញថា
ធំមែនតើបើនិយាយទៅធ្លាប់តែឃើញនៅក្នុងទូទួលដែរបើឃើញតអញ្ចឹងឯងលោកពូខ្ញុំមានចម្ងល់មួយតាក់ទងជាមួយនឹងកំពង់ផែរបស់យើងតើវាបានដើរតួនាទីយ៉ាងសំខាន់ដូចម៉េចក្នុងការជួយទៅដល់សេដ្ឋកិច្ចនៅក្នុងប្រទេសកម្ពុជារបស់យើងអាយកំពង់ផែជាទូទៅយើងជាច្រកចិញ្ចោលសម្រាប់ប្រទេសជាតិយើងនិយាយទៅតំណែងឆ្លងកាត់ផែគឺជាតំណែងដែលឆ្លងកាត់ចិញ្ចោលប្រទេសយើងយើងអ្នកទទួលខុសត្រូវទៅលើចំណាយទីផ្សារជាង 60% នៃតំណែងឆ្លងកាត់ចូលចិញ្ចោលនឹងប្រទេសកម្ពុជាយើងនេះជាផលប្រយោជន៍សំខាន់ដែលយើងរួមចំណាយក្នុងការបម្រើសេដ្ឋកិច្ចជាតិយើងនៅក្នុងពេលបច្ចុប្បន្នបាទអ្នកទាំងអស់គ្នាឆ្ងល់ដូចខ្ញុំដែរអត់តើតំណែងចេញនឹងចូលមកផែនេះគឺមកពីប្រទេសណាខ្លះយើងមាននាំចូលមកពីបណ្ដាប្រទេសច្រើនប៉ុន្តែតំណែងដែលជាតំណែងនាំចូលភាគច្រើនគឺមកពីប្រទេសចិនគឺច្រើនជាង 60% ហើយតំណែងដែលនាំចូលមកពីសហរដ្ឋអាមេរិកមានប្រហែលជាខ្ទង់ 3% ពីប្រទេសបណ្ដាប្រទេសសហគមន៍អឺរ៉ុបប្រហែលជា 3% ដូចគ្នាជប៉ុនក៏ជាងនឹងតិចតួច 3-4% បាទក្រៅពីហ្នឹងក៏ពីតំបន់អាស៊ីផ្សេងៗប្រហែលជាខ្ទង់ 22% បាទជាតំណែងដែលនាំចូលចំណែកការនាំចេញទៅវិញគឺយើងច្រើននាំចេញទៅសហរដ្ឋអាមេរិកដែលជាភាគមានចំនួនច្រើនក្នុងប្រហែលជាខ្ទង់ 38% បាទក្រៅពីតំបន់សេដ្ឋកិច្ចពិសេសកន្លងមកកម្មវិធីរបស់យើងក៏បានធ្វើដំណើរទៅកាន់តំបន់និងរោងចក្រនានាជាច្រើនដែលផ្ដល់ឱកាសការងារដល់ប្រជាពលរដ្ឋខ្មែរខ្ញុំគិតថារោងចក្រទាំងនេះគឺពិតជាជួយដល់ប្រជាពលរដ្ឋមានការងារធ្វើនៅក្នុងភូមិឃុំនិងសង្កាត់របស់ខ្លួនដែលមិនចាំបាច់ធ្វើចំណាកស្រុកទៅក្រៅប្រទេសការមិនចំណាកស្រុករបស់ពួកគាត់គឺបានលើកស្ទួយមួយចំណែកធំដល់វិស័យអប់រំព្រោះថាកូនកូនរបស់គាត់មិនចាំបាច់ផ្លាស់ទីលំនៅទៅតាមឪពុកម្ដាយដែលធ្វើឲ្យគាត់បាត់បង់ឱកាសនៅក្នុងការរៀនសូត្រនោះទេ